មានសមោលមនុស្សស្រីម្នាក់ស្លៀករ៉ូបក្រហមគឺកលឹងកលឹងកលឹងលឹងទៅរោងប៉ុនទេមានព្រលឹងផ្សេងមកបន្លំព្រោះអីព្រលឹងនេះមិនមែនជាព្រលឹងរបស់សំណាងទេ កូនណា មិនបានជាឯងបន្លំខ្លួនធ្វើជាអាណាងឯងចង់បានអីឯងចង់បានអីពីពួកគេ ជំរាបសួរពុកម៉ែបងប្អូនដែលតាមដានទស្សនាក្នុងរឿងភ្លើងឆេះក្លឹបនៅក្រោមដីកាលពីឆ្នាំ2021នេះខ្ញុំឈ្មោះសុកសមាលីហើយក៏តួអង្គជាអ៊ំឋានដែលមានញៀនដឹងខ្លះបន្តិចបន្តួចដែរហ្នឹងណានេះគឺជារឿងពិតដកស្រង់ពីរឿងពិតថ្ងៃហ្នឹងគឺចៃដន្យខ្ញុំមកជិះកង់ទៅចកាទេស្រាប់តែជិះកង់កាត់តាមហ្នឹងមកឃើញក្មេងៗវាលេងជុំគ្នានៅហ្នឹងពីរនាក់អញ្ចឹងណាហើយខ្ញុំក៏បានឃើញសមោលធំមៀតធំម្នាក់ មើលទៅគេដូចជាមិនពេញចិត្តនឹងឲ្យក្មេងៗលេងនៅម្ដុំហ្នឹងទេហើយសមោលនោះហ่ะគឺមើលទៅគឺកាចហ្មងគួរឲ្យខ្លាចណាអញ្ចឹងបានតែខ្ញុំនេះដេញក្មេងៗចេញពីកន្លែងហ្នឹងមិនឲ្យលេងព្រោះអីខ្លាចអាសមោលខ្មៅហ្នឹងកាច់ក្មេងៗអីទៀតអញ្ចឹងទៅបានជាខ្ញុំដេញចេញហ្នឹងល្ងាចនោះញៀនខ្ញុំគឺដឹងហ្មងពេលដែលខ្ញុំចូលទៅដល់រោងប៉ុនហ្នឹងគឺខ្ញុំសលឹងមើលរោងប៉ុនហើយគឺខ្ញុំសលឹងទៅក្តារមឈូសមើលទៅនេះអត់ឃើញព្រលឹងសំណាងនៅក្នុងរោងប៉ុនទេហាក់ដូចជាព្រលឹងសំណាងហ្នឹងគេចាប់ឃុំទុកនៅកន្លែងសំណាងស្លាប់អង្គុយទៅខ្ញុំមើលទៅសម្លឹងទៅឃើញថាមានសមោលមនុស្សស្រីម្នាក់ស្លៀករ៉ូបក្រហមគឺកលឹងកលឹងកលឹងលឹងទៅរោងប៉ុនទេជាពិសេសគឺគ្រួសារសំណាងពិសេសជាងគេគឺតាមតែក្មួយនោះទេខ្ញុំមើលទៅសមោលហ្នឹងដូចជាវាមិនល្អសម្រាប់គ្រួសារសំណាងទេគេជួបជុំគ្នាហូបបបរជុំគ្នាហើយខ្ញុំមើលទៅអាការៈពិសីដូចជាភ្លឹកភ្លឹកចឹងមិនទេដល់ពេលខ្ញុំដូចជាឲ្យញៀនយើងដឹងហ្មងណាស្រាប់តែចូលទៅព្រលឹងសំណាងបកាច់បកិនស្រែកថាម៉ែខ្ញុំនឹកម៉ែនឹកពុកនឹកម៉ែនឹកពុកខ្ញុំក៏សលឹងមើលទៅវាអត់មានព្រលឹងសំណាងនៅក្នុងរោងបុណ្យហ្នឹងសោះអញ្ចឹងហើយបានខ្ញុំដឹងថាមានព្រលឹងផ្សេងមកបន្លំព្រោះអីព្រលឹងនេះមិនមែនជាព្រលឹងរបស់សំណាងទេ កូនណា មិនបានជាឯងបន្លំខ្លួនធ្វើជាអាណាងឯងចង់បានអីឯងចង់បានអីពីពួកគេនឹងបានយើងដឹងរឿងពិតថាមិនមែនព្រលឹងសំណាងហ្មងអូយព្រឺសបុលខ្ញុំគិតថាពេលដែលធ្វើអាពិធីសកត់ព្រលឹងនាងព្រាយនឹងបានចប់សពគ្រប់អស់ហើយស្រាប់តែខ្ញុំអង្គុយទៅរៀបចំនឹងចេញតែផ្ទះវិញស្រាប់តែលឺសូរសំលេងស្រែកឲ្យល្ងំស្រែកនឹងគំនុំសងសឹកសម្រាប់គ្រួសារសំណាងហ្មងណាថាបើសិនជាវាចេញមករួចណាវានឹងសម្លាប់គ្រួសារសំណាងម្ដងម្នាក់ម្ដងម្នាក់មិនឲ្យអ្នកណារួចខ្លួនទេអានេះខ្ញុំលឺច្បាស់នឹងតិចឲ្យល្ងំហ្មងគួរឲ្យខ្លាចព្រោះព្រាយហ្នឹងមិនធម្មតាទេព្រាយហ្នឹងវារស់នៅកន្លែងហ្នឹងយូរហើយសូម្បីតែម្ចាស់មុនណាតគ្នាបើកស្អីធ្វើស្អីហ្នឹងក៏មិនដែលបានសម្រេចដែររហូតដល់ពេលបើកក្លឹបហ្នឹងគ្រោះថ្នាក់ដល់អាយុជីវិតសំណាងហ្នឹងអញ្ចឹងបានខ្ញុំចេះតែប្រាប់ក្រុមគ្រួសារសំណាងហ្នឹងឲ្យចេះតែប្រយ័ត្នទៅកុំទៅក្បែរទីតាំងដែលព្រាយហ្នឹងវារស់នៅព្រាយនោះវាមិនធម្មតាទេ។